អភិបាលខេត្តព្រៃវែងអំពាវនាវបងប្អូនប្រជាពលរដ្ឋត្រូវរាយការណ៍ជាបន្ទាន់មកអាជ្ញាធរមូលដ្ឋាននៅពេលដែលបានឃើញនឹងកៅហ្វូងនៅក្នុងភូមិសាស្ត្ររបស់ខ្លួនលោកសួនសូម៉ាលីនអភិបាលខេត្តព្រៃវែងបានណែនាំដល់អាជ្ញាធរមូលដ្ឋានមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងមន្ត្រីជំនាញពាក់ព័ន្ធត្រូវចុះត្រួតពិនិត្យនិងតាមដានជាប្រចាំចំពោះបញ្ហាដង្កូវហ្វូងស៊ីស្រូវនិងសូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋត្រូវរាយការណ៍ជាបន្ទាន់មកអាជ្ញាធរមូលដ្ឋាននៅពេលដែលបានឃើញដង្កូវហ្វូងនៅក្នុងភូមិសាស្ត្ររបស់ខ្លួនការថ្លែងអំពាវនាវរបស់លោកអភិបាលខេត្តព្រៃវែងបែបនេះបានធ្វើឡើងនៅគ្រាដែលលោកដឹកនាំមន្ត្រីជំនាញដើម្បីចុះត្រួតពិនិត្យស្ថានភាពបង្កបង្កើនផលស្រូវរបស់ប្រជាពលរដ្ឋដែលអាចប្រឈមនឹងផលប៉ះពាល់ដោយសារដង្កូវហ្វូងស្ថិតនៅភូមិព្រៃដាំថ្នឹងទី2ឃុំព្រៃដាំថ្នឹងស្រុកស៊ីធរកណ្ដាលខេត្តព្រៃវែងនៅព្រឹកថ្ងៃទី29ខែមិថុនាឆ្នាំ2024សូមបញ្ជាក់ថាទីតាំងដែលលោកអភិបាលខេត្តនិងមន្ត្រីជំនាញចុះត្រួតពិនិត្យនេះបងប្អូនប្រជាកសិករបានបង្កបង្កើនផលស្រូវបាន3ដងក្នុងមួយឆ្នាំហើយទទួលបានទិន្នផលជាមធ្យមចន្លោះពី5ទៅ7តោនក្នុងមួយហិកតាបន្ទាប់មកលោកអភិបាលខេត្តនិងមន្ត្រីជំនាញបានទៅបន្តត្រួតពិនិត្យទីតាំងដែលបានទទួលរងផលប៉ះពាល់ដោយសារដង្កូវហ្វូងប្រមាណ7ទៅ8ហិកតាស្ថិតនៅភូមិក្រឡាមៀកឃុំថ្នោតស្រុកកជ្រៀចហើយចំពោះមុខមន្ត្រីជំនាញបានធ្វើការទប់ស្កាត់ដោយបាញ់ថ្នាំសម្លាប់និងបន្តតាមដានត្រួតពិនិត្យជាប្រចាំផងដែរហ្វាហ្វា007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នកហ្វាហ្វា007ធំជាងគេល្អផ្ដាច់គេ